ំបីតែជីងចောက်មកសម្រាប់ចិត្តថាមកយកបាយក្នុងឆ្នាំងហូបទោះជាដឹងថាឆ្នាំងបាយរបស់មនុស្សក៏ដោយមកពីគាត់រកចំណីផ្សេងមិនបានអញ្ចឹងហើយគាត់សម្រាប់ចិត្តមកលួចបាយក្នុងឆ្នាំងខ្លាចស្លាប់អត់ខ្លាចគ្រោះថ្នាក់ឯងទាំងអស់